ៅអាចកាត់បន្ថយរយៈពេលចម្លងរបស់កូវីដ -19 បានដោយកាត់បន្ថយហានិភ័យឆ្លងតាមរយៈការប៉ះពាល់ទឹកដៃទ្វារប៉ះពាល់ទៅលើវត្ថុហាវៀលក្រៅពីអ្នកមានផ្ទុកមេរោគបានខ្ជះខ្ទាតនិងប៉ះពាល់ហើយបើតាមការសង្កេតរបស់អ្នកស្រាវជ្រាវគេសម្លឹងឃើញថានៅពេលដែលមានអាកាសធាតុត្រជាក់ត្រឹម9អង្សាការចម្លងរបស់កូវីដមានល្បឿនលឿនជាងពេលដែលមានអាកាសធាតុក្តៅល្មមជាមធ្យមប្រមាណជា 26.5 អង្សានោះដល់ទៅ2ដងត្រង់ចំណុចនេះអ្នកវិទ្យាសាស្ត្រសូមប្រាប់ថាក៏កុំទាន់អអឲ្យសោះដែរពីព្រោះបាត់តាមការសិក្សារបស់អ្នកជំនាញចិនបានបង្ហាញឲ្យឃើញថានៅពេលដែលសីតុណ្ហភាពឡើង1អង្សាសមត្ថភាពពង្រីកនិងបំបែកខ្លួនរបស់វីរុសបានធ្លាក់ចុះត្រឹមតែ 0.04% តែប៉ុណ្ណោះគឺថយចុះក្នុងកម្រិតដ៏ស្ទួយស្ដាមបំផុតសាកលវិទ្យាល័យអាមេរិក MIT ដ៏ល្បីល្បាញបានលាតត្រដាងឲ្យឃើញថា COVID-19 ធ្វើការរីករាលដាលលឿនបង្ករោគក្នុងកម្រិត 90% នៅក្នុងតំបន់ដែលមានសីតុណ្ហភាពចន្លោះពី3ទៅ17អង្សាពោលគឺក្នុងតំបន់ដ៏ធំនៃភពផែនដីតែជាថ្មីម្ដងទៀតកូវីដ -19 ថ្មីហាក់ត្រដររស់បានយ៉ាងស្រួលក្នុងបរិយាកាសនិងសីតុណ្ហភាពខ្ពស់ជាក់ស្ដែងមានរោគអាចជ្រៀតនិងពង្រីកខ្លួនបានយ៉ាងស្រួលនៅក្នុងខ្លួនមនុស្សយើងដែលមានកម្ដៅដល់ទៅ37អង្សានិងបានធ្វើការរាតត្បាតរីកលឿនក្នុងប្រទេសក្តៅក្នុងតំបន់ដើមបូព៌ាដូចយ៉ាងប្រទេសអ៊ីរ៉ង់ឬក៏នៅអាស៊ីដូចយ៉ាងប្រទេសសិង្ហបុរីសម្ពាធអាកាសធាតុបដូរខែបដូររដូវអាចកាត់បន្ថយការរីករាលដាលបានតែ 10% តែប៉ុណ្ណោះនេះបើតាមអ្នកជំនាញរោគរាតត្បាតនៅហុងកុងដែលបានអះអាងទៀតថាកត្តាមួយទៀតដែលគេមិនអាចយកមេរោគកូវីដ-19ថ្មីទៅប្រៀបប្រដូចជាមួយនឹងវីរុសគ្រុនផ្ដាសាយធំបានគឺមកពីវាជាមេរោគដែលទើបតែនឹងលេចឡើងថ្មីគ្មាននរណាម្នាក់ដែលមានអង្គតិកោការពារសោះកាលពី 2-3 ខែមុនដូច្នេះទោះក្តៅឬក៏ត្រជាក់មនុស្សគ្រប់រូបសុទ្ធតែងាយឆ្លងនិងងាយទទួលយកកូវីដ-19ថ្មីទាំងអស់គ្នាគ្រប់អ្នកជំនាញសុទ្ធតែបានយល់ស្របគ្នាទាំងស្រុងថាកូវីដ-19 ទំនងជាមេរោគកាត់ថ្មីដោយកូវីដ-19ដែលបង្កជំងឺសាឬក៏ជំងឺមើសសុទ្ធតែធន់នឹងអាកាសធាតុនិងសីតុណ្ហភាពដូចគ្នាចុះប្រសិនបើក្តៅហើយសើមតើអាចជាអំណោយទាននៅក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19 ដែរឬទេជាការពិតសំណើមអាចជួយទប់ស្កាត់ការចម្លងកូវីដបានបន្តិចមែននៅពេលអាកាសធាតុស្ងួតក្តៅខ្លាំងវីរុសដែលខ្ទាតចេញតាមទឹកមាត់របស់អ្នកជំងឺអាចទៅតោងឬក៏រសាត់នៅក្នុងខ្យល់បានយូរហើយហោះទៅចម្លងបានឆ្ងាយជាងពេលដែលមានអាកាសធាតុសើមវីរុសក៏ស្ងួតធ្លាក់មកដីតែជាថ្មីម្ដងទៀតបើតាមការសិក្សារបស់ចិននៅសាកលវិទ្យាល័យ MIT អាមេរិកបើកម្រិតសំណើមកើន 1% មេរោគកូវីដ-19ថ្មីអាចកាត់បន្ថយការពង្រីកខ្លួនបានតែ 0.02% ប៉ុណ្ណោះគឺតិចខ្លាំងណាស់មានតែភ្លៀងមូសុងទេទើបអាចចាត់ទុកថាជាកត្តាអាកាសធាតុមួយអាចជួយទប់ការចម្លងមេរោគកូវីដ-19កុំឲ្យក្លាយទៅជាជំងឺរាតត្បាតបានខ្លះនៅមានកត្តាមួយទៀតដែលទំនងអាចចូលរួមចំណែកមិនឲ្យប្រទេសក្តៅប្រទេសនៅអាស៊ីនិងប្រទេសនៅតំបន់អាហ្វ្រិកមិនរងគ្រោះខ្លាំងនឹងកូវីដ-19ដូចនៅអឺរ៉ុបនោះឥឡូវលោកអ្នកនាងបានជ្រាបច្បាស់ហើយថាអាកាសធាតុមិនសម្លាប់កូវីដ-19 ទេតែវាអាចទប់និងពន្យឺតការចម្លងបានខ្លះហើយអ្វីដែលគួរឲ្យកត់សម្គាល់និងដ៏សំខាន់បំផុតទៅទៀតនោះគឺនៅពេលណាដែលមេឃស្រឡះល្អនិងមានអាកាសធាតុក្តៅប្រព័ន្ធការពារខ្លួនរបស់មនុស្សយើងក៏ឡើងខ្លាំងនិងរឹងមាំល្អដែលអាចមានកម្លាំងប្រយុទ្ធប្រឆាំងនឹងការបង្ករោគផ្សេងៗ